นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំបកករណាសូមនមស្ការក្រាបថ្វាយបង្គំរំលឹកនឹកគុណដល់គុណព្រះពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកសពកាលសពទិសទីនៃយើងខ្ញុំបកករណាខ្ញុំទាំងអស់គ្នាក្នុងឱកាសពេលនេះយើងខ្ញុំទាំងអស់គ្នាសូមក្រាបថ្វាយបង្គំនិមន្តព្រះអង្គគ្រូដើម្បីសម្ដែងនៅធម្មទេសនាអនុគ្រោះដល់ពួកយើងខ្ញុំទាំងអស់គ្នាសូមអរតនានិមន្តទៀតសាធុសាធុប៉ុណ្ណចម្រើនពរញាតិញោមទាំងអស់គ្នាពរថ្ងៃនេះក៏ជាថ្ងៃ8រោចជាថ្ងៃពោធិ៍សុទ្ធរបស់ញាតិញោមផងដែរពរហើយក៏ញាតិញោមទៅរួចហើយអំពីបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់យើងពរការកំណត់កាន់យកនៅការផ្លាស់ឆ្នាំមួយពីឆ្នាំមួយសម្រាប់ញាតិញោមពុទ្ធបរិស័ទពីប្រពៃណីរបស់ជាតិខ្មែរយើងក៏កន្លងទៅហើយពេលដែលយើងចូលឆ្នាំមកដល់យើងមានអារម្មណ៍ថាសប្បាយបានជួបញាតិជួបមិត្តជួបបុគ្គលដែលបែកគ្នាយូរពេលខ្លះការងារច្រើនក៏មិនបានជួបគ្នាផងពេលខ្លះយើងក៏គិតទៅដល់ជីវិតការរស់នៅរបស់យើងដែលកន្លងមកហើយនឹងយើងត្រូវធ្វើយ៉ាងម៉េចតទៅមុខទៀតហើយបើរាប់អំពីអាយុរបស់យើងក៏ឃើញថាអស់ទៅមួយឆ្នាំទៅមួយឆ្នាំហ្នឹងឃើញតែការអស់ទៅយើងក៏ស្លុតក្នុងខ្លួនឯងថាវាគៀកទៅរចុងបញ្ចប់នៃជីវិតថ្មិចបើក30 40 50 60 70 80ហ្នឹងបានកន្លងទៅហើយហើយអ្វីដែលកន្លងទៅហើយនោះគឺយើងមិនអាចឲ្យត្រឡប់មកសារថ្មីវិញបានទេប៉ុណ្ណាទាំងវើដែលយើងបានធ្វើទៅហើយក៏វាជារបស់មួយដែលបានសន្សំទុកនៅក្នុងសន្តានរបស់យើងបាត់ទៅហើយបានន័យថាវាជាក្របពូជបាត់ទៅហើយអ្វីដែលយើងបានធ្វើកាយកម្មវិច័យកម្មមនោកម្មហ្នឹងគឺវាចាំតែមានឱកាសវានឹងដុះដាលចេញជាផ្លែជាផ្កាដើម្បីយើងបានប្រើប្រាស់វាទោះល្អក្តីមិនល្អក្តីក៏យើងមិនអាចផ្លាស់ប្ដូរបានទេប៉ុន្តែអ្វីដែលកន្លងទៅហើយនឹងវាមិនបានផ្លាស់ប្ដូរក៏ដោយសូម្បីរឿងល្អរឿងអាក្រក់វាដឹងតែជាការមាននៅសមត្ថភាពដើម្បីបង្កើតនៅផលឡើងអញ្ចឹងក៏ពិតមែនតែយើងបានយករឿងដែលកន្លងមកហើយហ្នឹងជាបទពិសោធន៍របស់យើងទាំងល្អក្តីអាក្រក់ក្តីហេតុអីបានជាយើងធ្វើអាក្រក់អញ្ចឹងកើតណាទៅសួររមូលហេតុហេតុអីបានជាយើងធ្វើល្អអញ្ចឹងកើតយើងសួររមូលហេតុនឹងហេតុអីបានជាយើងមិនអាចលះនឹងទង្វើអាក្រក់នឹងបានណាហេតុអីបានជាយើងមិនអាចធ្វើល្អនឹងបានណាយើងទៅសួររមូលហេតុនៃការដែលយើងមិនចង់ធ្វើអ្វីមួយហើយយើងចង់ធ្វើអ្វីមួយនឹងជាបទពិសោធន៍របស់យើងអ្វីត្បិតតែអតីតវាកន្លងទៅហើយយើងមិនអាចផ្លាស់ប្ដូរវាទេនឹងមិនអាចលុបចោលហើយគូសសារថ្មីវិញបានទេប៉ុណ្ណាលុបហើយនៅតែជាប់អញ្ចឹងឯងប៉ុណ្ណាហើយតែទៅជាកម្មហើយគឺវានឹងកម្មវាដូចជាក្របពូជអញ្ចឹងណាហើយអត់ចេះសាបសូន្យបាត់ទៅណាទេប៉ុណ្ណាណាវាមានហេតុគ្រប់
គ្រាប់ពូជហ្នឹងវានឹងដុះចេញជាផ្លែផ្កាហើយយើងក៏ត្រូវទទួលរងនៅផ្លែផ្កាហ្នឹងទៅគឺជាផលរបស់កម្មហ្នឹងប៉ុណ្ណាអញ្ចឹងកម្មហ្នឹងគឺជានៅក្នុងគម្ពីរមហាបដ្ឋានលោកពោលថាជាមហាបទេសបច្ច័យគឺជាបច្ច័យមួយដ៏ធំណាស់ណាដែលធ្វើឲ្យសង្សារវដ្តរបស់យើងនឹងឯងប្រព្រឹត្តទៅដោយសារកម្មនឹងឯងផងព្រះអរហន្តលោកអស់កម្មហើយលោកអត់មានត្រូវទទួលរងនៅជាតិកំណើតដែលប្រកបដោយទុក្ខទទួលរងនៅសេចក្តីទុក្ខគ្រប់យ៉ាងក្នុងវដ្តនេះអត់មានទៀតទេសម្រាប់លោកប៉ុន្តែយើងនៅមានកម្មដែលប្រៀបដូចជាគ្រាប់ពូជហ្នឹងយើងត្រូវទទួលរងគ្រប់យ៉ាងដកតកម្មចេញពឹបដោយព្រះអរហន្តការធ្វើរបស់លោកអត់ប្រព្រឹត្តទៅជាកម្មទេអញ្ចឹងគឺអត់មានទទួលរងនៅកម្មណាមួយទេប៉ុណ្ណាផលក៏អត់មានដែរអញ្ចឹងយើងកុំសោកស្ដាយនឹងទង្វើអាក្រក់ដែលយើងបានធ្វើក្នុងការកន្លងមកប៉ុន្តែយើងត្រូវតែរកវិធីរកបាយថាមិនធ្វើវាតទៅទៀតត្រូវចាប់ផ្ដើមពីពេលនឹងតទៅប៉ុណ្ណាហើយក៏កុំសោកស្ដាយដែលថាមិនបានធ្វើអំពើល្អដែរប៉ុន្តែយកអ្វីដែលមិនបានធ្វើអំពើល្អហ្នឹងយកមកដើម្បីធ្វើជាបទពិសោធន៍ហើយនឹងព្យាយាមធ្វើរឿងល្អៗទៅក្នុងកាលអនាគតដែលនឹងមានថ្ងៃស្អែកនឹងត្រូវធ្វើស្អីខាងស្អែកនឹងត្រូវធ្វើស្អីយើងដាក់គោលការណ៍ពីបច្ចុប្បន្ននេះទៅពេលដែលយើងមានគម្រោងច្បាស់លាស់ក្នុងការធ្វើល្អក្នុងការលះបង់នៅរឿងមិនល្អហើយយើងនឹងសិក្សាឲ្យយល់ពីវាទៅពេលនោះឯងគឺសេចក្តីល្អវានឹងកើនឡើងបាបនឹងឯងក៏វានឹងកាត់បន្ថយដោយសារយើងបានដាក់គោលការណ៍ច្បាស់លាស់ហើយថានឹងក្នុងខែនេះក្នុងថ្ងៃនេះនឹងឬក៏មួយថ្ងៃនេះអាត្មាអាចនឹងធ្វើសេចក្តីល្អអ្វីខ្លះហ្នឹងដោយការធ្វើទានណាដោយការស្ដាប់ធម៌ដោយការរក្សាសិលឬក៏ដោយការបំពេញនៅតួនាទីរបស់ខ្លួនឯងប៉ុណ្ណានៅថ្ងៃមិញនេះមុននេះបាទរដ្ឋគាត់បានដាក់មេរៀនតកតងនឹងទិហិវិន័យប៉ុណ្ណាទិហិវិន័យប្រែថាវិន័យឬក៏ការអប់រំទូមាននៅកាយវាចាចិត្តរបស់យើងនឹងឲ្យត្រឹមត្រូវឲ្យមានរបៀបរៀបរយណាដែលមិនធ្វើឲ្យខ្លួនឯងក្តៅក្រហាយមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយហ្នឹងការឲ្យមានកាយវាចាចិត្តមានរបៀបរៀបរយហ្នឹងឈ្មោះថាជាវិន័យការទូលមានព្រោះឧទាហរណ៍ថាដូចជាផ្កាដែលជ្រុះពីលើដើមឈើមកប៉ុណ្ណាជ្រុះមកអញ្ចឹងទៅត្រូវខ្យល់ត្រូវអីជ្រុះពីលើដើមឈើមកវាធ្លាក់នៅលើដីខ្លះនៅលើផុកលើខាងក្រោមហ្នឹងវាមានអីច្រើនយ៉ាងលើស្មៅលើអីចឹងទៅហើយយើងក៏មិនបានទៅត្រេកអររីករាយនឹងផ្កាបែបនេះទៅហើយមិនយូរទេគឺត្រូវថ្ងៃត្រូវអីចឹងទៅផ្កាហ្នឹងក៏សពូនទៅជាជីទៅជាដីទៅជាអីអស់ទៅមិនមានប្រយោជន៍អីច្រើនទេប៉ុន្តែប្រសិនបើមានមនុស្សម្នាក់គាត់ចង់បានផលប្រយោជន៍ពីផ្កានោះទាំងដែលវាជ្រុះមកហើយក្តីឬក៏នៅលើដើមក្តីគាត់ឃើញអញ្ចឹងគាត់ក៏ទៅបេះយកផ្កានឹងទាំងអស់ហ្នឹងទាំងដែលផ្កានឹងនៅក្នុងព្រៃឬនៅក្នុងកន្លែងណាមួយនៃផ្ទះយើងអញ្ចឹងទៅបេះដាក់ទៅបានមកកត្រកហើយយកទៅដាក់ក្នុងផ្ទះហើយក៏យកដាក់ចានឬក៏ថាសឬក៏ជើងពៀនអីយើងរៀបអញ្ចឹងទៅយកទៅដាក់បូជាកន្លែងព្រះអង្គបានក្លិនក្អូបដល់ខ្លួនយើងដល់បូជាព្រះអង្គផងយើងអ្នកនៅក្បែរហ្នឹងក៏មានក្លិនក្អូបទាំងអស់ហ្នឹងមកត្រូវផងធ្វើឲ្យស្រឡះស្រឡំចិត្តរបស់អ្នកធ្វើហ្នឹងក៏មានសេចក្តីសុខឬក៏ថាបើមិនអញ្ចឹងទេយកទៅដោតក្រងជាភួងជាស្អីចឹងទៅណាយ៉ាងណាមិញគឺកាយវាចាចិត្តរបស់យើងដែលមិនមាននៅវិន័យ
គឺប្រៀបដូចជាផ្កាដែលជ្រុះពីលើដើមហើយមិនមានការយកទៅចាត់ចែងអីចឹងក្រោយមកក៏វិនិច្ឆ័យទៅតាមរដូវកាលតាមអាកាសធាតុចឹងទៅក៏មិនបានជាប្រយោជន៍អីដល់ម្ចាស់ផ្ទះដល់ម្ចាស់ដីអីហ្នឹងទេតែប្រសិនបើម្ចាស់ដីហ្នឹងបានទៅរឹសយកផ្កាហ្នឹងមកដាក់នៅក្នុងចានឬក៏ដាក់ក្នុងយកមកក្រងជាភួងអីចឹងក៏បាននៅក្លិនក្អូបបូជាព្រះអង្គអីជាដើមការធ្វើហ្នឹងក៏ប្រព្រឹត្តទៅមានសេចក្តីសុខដល់ម្ចាស់ផ្ទះណាជាទីត្រេកអររីករាយនៃម្ចាស់ផ្ទះឬក៏អ្នកដែលទៅដល់ហើយឃើញនៅសភាពនៃផ្កាហ្នឹងយ៉ាងណាបុគ្គលដែលបានឧបមាយ៉ាងណាឧបមាក៏ដូចនោះដែរនឹងពេលដែលមនុស្សទាំងឡាយដែលមានសន្តានចិត្តដែលប្រព្រឹត្តទៅតាមផ្លូវកាយវាចាចិត្តនឹងឯងមិនមាននៅវិន័យគឺរមែងរត់រាយទៅវាអត់បានដោតក្រងវាអត់បានដាក់ក្នុងចានដ៏ស្អាតគួរដល់ការពិចពិលរមិលមើលដល់អញ្ចឹងទៅក៏កាយក៏គ្មាននៅការដោតក្រងវាចាក៏គ្មាននៅការដោតក្រងចិត្តក៏គ្មានការដោតក្រងគឺនិយាយចំថាអត់របៀបប៉ុណ្ណាណាអញ្ចឹងការទូមានចិត្តរបស់យើងក៏មិនអាចប្រព្រឹត្តទៅបានព្រោះខ្វះវិន័យបាទអញ្ចឹងវិន័យពេលដែលយើងប្រព្រឹត្តដំបូងប្រកាសជាលំបាកហើយអ្វីដែលមិនធ្លាប់មានហើយយើងធ្វើឲ្យមានគឺវាពិតជាលំបាកណាក៏ទទួលស្គាល់ដែរប៉ុន្តែបន្ទាប់ពីវាមានហើយណាវាទៅជាទម្លាប់ហើយវាទៅជាចរិតទៅជាស្រ័យទៅជាវាសនារបស់យើងទៅហើយគឺវាអត់លំបាកទៀតទេណាវាអត់លំបាកទៀតទេអញ្ចឹងមានតែលំបាកពេលដែលមិនមាននៅវិន័យអ្នកដែលមាននៅវិន័យមាននៅរបៀបរបបប៉ុណ្ណាដូចខ្មែរយើងគេហៅអីត្រកូលអីចឹងប៉ុណ្ណាពាក្យនិយាយអាកប្បកិរិយារឹកពាអីផ្សេងការស្លៀកពាក់នឹងគឺប្រសិនបើបុគ្គលនឹងមិនបានស្លៀកពាក់មិនបាននិយាយមិនបានរៀបអាកប្បកិរិយាយ៉ាងហ្នឹងគឺគាត់មានអារម្មណ៍ថាគាត់ខ្វះអីមួយប៉ុន្តែដល់ពេលទម្លាប់របស់គាត់វាគាត់តែអត់មានរៀបរឹករៀបកិរិយាអីទាំងអស់ហ្នឹងទម្លាប់គាត់មកអញ្ចឹងគឺមានប្រមាណយើងហៅថាគឺវាចេញមកទាំងអស់គ្មានរបៀបរបបគ្មានចរិតនៅក្នុងនេះនឹងទេគឺគាត់ងាយសម្រាប់គាត់ទៅតែសម្រាប់អ្នកដែលគាត់ត្រកូលហ្នឹងគឺអត់ទេអត់អញ្ចឹងទេនឹងឯងជាវិន័យសម្រាប់គាត់ប៉ុណ្ណាសម្រាប់គ្រួសារសម្រាប់អីចឹងមកម្ដាយពុកដូនតារបស់គាត់ធ្លាប់ទូមានព្រានប្រដៅមកអញ្ចឹងបងអញ្ចឹងទៅក៏របៀបរបបនៃការរស់នៅអញ្ចឹងគឺគាត់ប្រពៃណីបានគាត់ទៅអញ្ចឹងទៅបងអញ្ចឹងក៏គាត់មានសេចក្តីសុខបែបគាត់ទៅបើមិនបានធ្វើល្អទេក៏គាត់មិនបាននៅសេចក្តីសុខទេឯខាងដែលអ្នកដែលមិនមានវិន័យហ្នឹងគឺរៀងលំបាកសម្រាប់គាត់អញ្ចឹងប៉ុន្តែតែប្រសិនបើឃើញដល់ផលប្រយោជន៍ដល់គុណសម្បត្តិនៃការរក្សានៅការទូមានឬក៏រក្សានៅអ្វីដែលល្អហ្នឹងគឺគាត់បាត់អត់បានទេណាវាប្រៀបដូចជាពេលដែលយើងអត់ទាន់មានសិលប៉ុណ្ណាវាលំបាកធ្វើណាសិលហ្នឹងតែដល់ពេលយើងមានសិលហើយណាឲ្យយើងទៅអត់សិលវិញគឺយើងមានអារម្មណ៍ថាលំបាកណាស់ពេលដែលអត់សិលហ្នឹងពីមុននិយាយកុហកគេជារឿងធម្មតាដល់ពេលមកព្យាយាមរក្សាសិលពិបាកដល់ដបងដល់ពេលចេះរក្សាសិលទៅនិយាយកុហកគេអត់កើតទេប៉ុណ្ណាពីមុនសម្រាប់សត្វជារឿងធម្មតាដល់ពេលចេះវាចាកចេះអីចឹងទៅមានករណាចំពោះជីវិតដតីដូចតែជីវិតរបស់ខ្លួនឯងដែរអញ្ចឹងប្រាប់តែឲ្យទៅសម្លាប់ទៀតអញ្ចឹងគឺជារឿងមួយដែលខ្លួនឯងលំបាកធ្វើខ្លាំងណាស់បាទនឹងដោយសារវិន័យនឹងឯងប៉ុណ្ណាធ្វើឲ្យយើងកែប្រែហើយប្រសិនបើយើងមិនមានវិន័យទេគឺបានន័យថានៅតែក្នុងសភាពដដែលនឹងឯងមិនមានការផ្លាស់ប្ដូរអ្វីទាំងអស់
ចឹងយើងត្រូវបង្កើតវិន័យព្រោះវិន័យនេះគឺជាការទូលមានណាជាការហ្វឹកហាត់តាមផ្លូវកាយវាចាចិត្តនឹងឯងឲ្យមានរបៀបរៀបរយល្អនឹងឯងប៉ុណ្ណាដោយឧបមាដូចជាផ្កាដែលដកដោតក្រងហើយក៏រមែងជាទីទស្សនានៃជនទាំងពួងសំគួរដល់ការបូជាសំគួរដល់ការហិតអីជាដើមតែបើផ្កាដែលមិនបានដោតក្រងឲ្យនៅតាមធម្មជាតិហ្នឹងក៏វាមិនមានប្រយោជន៍អ្វីទីបំផុតទៅក៏វិនិច្ឆ័យទៅតាមរដូវកាលអញ្ចឹងទៅបងហើយក្នុងសម័យពុទ្ធកាលហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងវិន័យរបស់ក្រហមប៉ុណ្ណាទុកនៅក្នុងប្រសូតមួយក្នុងបិដកលេខលេខ19គេហៅសង្គាលកៈសូត្រប៉ុណ្ណានឹងគឺព្រះអង្គសម្ដែងអត្តកថាលោកពន្យល់ថាធម៌ណាមួយដែលជាធម៌សម្រាប់កុហកប្រព្រឹត្តបដិបត្តិដើម្បីបានសេចក្តីសុខបានយាបបានលៀបបានយុះបានកិត្តិយសផ្សេងដែលកុហកទាំងឡាយត្រូវការគឺព្រះអង្គបានសម្ដែងទុកអស់ហើយនៅក្នុងសង្គាលកៈសូត្រហ្នឹងអញ្ចឹងធម៌ណាមួយដែលកុហកក៏បីប្រព្រឹត្តតែថាมันមាននៅក្នុងសង្គាលកៈសូត្រអត់មានគឺបានន័យថាមានគ្រប់គ្រាន់នៅក្នុងប្រសូតហ្នឹងអញ្ចឹងបានលោកពោលថាហ្នឹងគឺជាគហិវិន័យណាគហិវិន័យគឺបានន័យថាវិន័យរបស់ក្រហមគហិហ្នឹងគឺប្រែថាកុហកប៉ុណ្ណាណាអញ្ចឹងកុហកពេលដែលសិក្សាលោកពោលថាបើសិក្សាដោយល្អហើយសិក្សាគឺបានន័យថាឲ្យយល់ថាមានស្អីខ្លះកុហកត្រូវធ្វើអីខ្លះអញ្ចឹងប៉ុណ្ណាសិក្សាដោយល្អហើយប្រព្រឹត្តបដិបត្តិផងនៅនោះរមែងបានប្រយោជន៍សេចក្តីសុខយុះលៀបជាដើមទាំងក្នុងបច្ចុប្បន្ននិងទៅបរលោកគឺបានប្រយោជន៍ទាំងពីរណាព្រោះជាវិន័យដែលកុហកក៏បីសិក្សាក៏បីប្រព្រឹត្តបដិបត្តិមិនមែនត្រឹមតែសិក្សាចេះដឹងប៉ុណ្ណឹងហើយអត់ប្រព្រឹត្តទេប្រៀបដូចជាអ្នកដែលគាត់រៀនដឹងអំពីអ្វីខ្លះមិនគួរធ្វើអ្វីខ្លះគួរធ្វើតែអត់ធ្វើអត់ប្រព្រឹត្តបដិបត្តិទេអាហ្នឹងគឺគ្រាន់តែសិក្សាប៉ុណ្្នឹងឯងគ្រាន់តែរៀនដឹងប៉ុណ្្នឹងឯងប៉ុន្តែមិនបានអនុវត្តទេប្រៀបដូចជាអ្នកដែលចេះតែរូបមន្តប៉ុន្តែក៏មិនបានធ្វើមហូបសម្រាប់ហូបអញ្ចឹងក៏អត់បាត់ឃ្លានដែរឬបុគ្គលចេះមើលផែនទីប៉ុន្តែមិនបានដើរទៅតាមផែនទីដែលដឹកចង្អុលប្រាប់ខ្លួនឯងចង់ទៅចំណុចដែលចង់ទៅនឹងនៅតែអត់បានទៅនឹងឯងប៉ុណ្ណាអញ្ចឹងការប្រព្រឹត្តបដិបត្តិគឺជារឿងដែលពាល់ត្រូវនៅសេចក្តីសុខពិតដែលកើតអំពីពាក្យទូមានព្រានប្រដៅដែលព្រះអង្គបានសម្ដែងបាទណាឬក៏ឧបមាមួយទៀតថាបុគ្គលដែលត្រូវការដោយកំណប់ទ្រព្យណាចង់បានកំណប់ទ្រព្យនឹងយកមកដើម្បីរស់នៅបានសេចក្តីសុខហើយក៏បានឃើញនៅផែនទីដែលប្រាប់អំពីកំណត់ទ្រព្យនោះហើយនឹងប៉ុន្តែក៏មិនបានដើរទៅតាមផែនទីដែលបានចង្អុលបង្ហាញថាកំណត់ទ្រព្យនៅកន្លែងណាទេក៏នៅតែជាមួយនឹងកំណត់ទ្រព្យអួតប្រាប់គេប្រាប់ឯងថាយើងនឹងមានកំណត់ទ្រព្យមានផែនទីប្រាប់កំណត់ទ្រព្យហើយណាយើងនឹងវាអស្ចារ្យជាងគេនៅនេះនៅនោះមិនមានផែនទីអីដូចយើងទេហើយអត់ទៅកោះទេនឹងចឹងទៅក៏អត់បានទ្រព្យនឹងយកមកប្រើប្រាស់ទេយ៉ាងណាមិញបុគ្គលដែលរៀនទ្រឹស្ដីរួចរាល់អស់ហើយប៉ុន្តែមិនបានប្រព្រឹត្តបដិបត្តិទេដូចជាបុគ្គលដែលមានផែនទីតែមិនព្រមទៅជីកយកកំណប់ទ្រព្យយកមកប្រើប្រាស់អញ្ចឹងប៉ុណ្ណាមិនខុសគ្នាទេអញ្ចឹងក៏សេចក្តីសុខដែលបានព្រោះកំណប់ទ្រព្យនោះជាហេតុគឺមិនបានឡើយបាទអញ្ចឹងនៅក្នុងធម៌របស់ក្រហមប៉ុណ្ណាធម៌របស់ក្រហមដែលព្រះអង្គសម្ដែងវិន័យរបស់ក្រហមហ្នឹងគោលធំបងគឺមានទី1គឺបាបធម៌4កម្មកិលេស4ទី2បាបធម៌4ណាហើយនឹងក្នុងបាបធម៌ហ្នឹងក៏មានចែកទៅដោយនៅបាបធម៌4ហើយនឹងមានធម៌6យ៉ាងទៀតប៉ុណ្ណាដែលមាននៅខាងក្នុងនេះណា
ទាំងអស់146យ៉ាងទៀតនោះគឺតកតងនឹង6យ៉ាងគេហៅអបាយមុខបងណារនឹកមិនឃើញបងមិនសែបនៅអបាយមុខបងញាតិញោមអាចបើកមើលបាននៅខាងក្នុងហ្នឹងបិដកលេខ19នេះទៅប៉ុន្តែគាត់ដាក់អស់ឯក្នុងនេះបងណាហើយអាត្មាក៏ថតផ្ញើទៅតាមបិដកនឹងអត្តកថាបន្ថែមទៀតអញ្ចឹងចំណុចទី1គឺលះបង់នៅកម្មកិលេស4កម្មកិលេស4ហ្នឹងគឺសិលទាំង5ហ្នឹងវាសូរាមួយចេញបងណាកម្មកិលេសបានន័យថាកម្មនឹងឯងដែលមានកិលេសកើតរួមហើយអ្នកដែលទៅធ្វើកម្មកិលេសហ្នឹងគឺសម្រាប់អ្នកដែលនៅមានកិលេសទេណាដូចការសម្លាប់សត្វការលួចទ្រព្យគេការពិតខុសក្នុងកម្មការនិយាយកុហកហ្នឹងគឺសម្រាប់តែអ្នកនៅមានកិលេសទេណាចុះសោតតាលោកមិនទាន់អស់កិលេសទេអញ្ចឹងលោកធ្វើនៅកម្មកិលេសទាំង4នឹងដែរឬថាកិលេសដែលនាំឲ្យធ្វើនឹងវាអត់មានដល់លោកតែកិលេសដតីទៀតមានតែកិលេសឲ្យធ្វើអា4នឹងវាអត់មានកិលេសគឺទោសៈកិលេសនាំឲ្យសម្លាប់នឹងគឺអត់មានកិលេសគឺទោសៈឬក៏លោភៈនាំឲ្យលួចទេនឹងមិនមានតែកិលេសដតីទៀតមានកិលេសគឺការចង់ហូបនេះចង់ហូបនោះឬក៏កិលេសនៅក្នុងកាមគុណដូចជាវិសាខាណាតមន្តិកសេដ្ឋីអីនឹងនៅមានកូនមានចៅអីមានប្រពន្ធមានអីអានឹងនៅមានតែកិលេសដែលទៅលួចទ្រព្យគេឲ្យដាច់សិលនេះអត់មានទេកិលេសយ៉ាងនេះនឹងហើយកិលេសដែលប្រព្រឹត្តខុសក្នុងកាមហ្នឹងគឺសម្រាប់ព្រះរាជបុគ្គលអត់មានទេតែនៅមានកិលេសនៅក្នុងប្រពន្ធកូនរបស់ស្រឡាញ់មានភរិយាមានស្វាមីអីមានតែគឺអត់មានទៅប្រព្រឹត្តខុសនៅក្នុងកាមលើកូនប្រពន្ធអ្នកដទៃទេហើយការនិយាយកុហកណាព្រះរាជបុគ្គលលោកនិយាយកិលេសយ៉ាងដទៃមានប៉ុន្តែកិលេសដែលនាំឲ្យនិយាយកុហកនេះអត់មានទេអានឹងសម្រាប់សោតតាជាដើមអញ្ចឹងទៅហ្នឹងគេហៅថាកម្មកិលេសគឺបុគ្គលដែលធ្វើនៅ4យ៉ាងនឹងបានគឺដោយសារនៅនឹងនៅមានកិលេសដែលនាំឲ្យនិយាយទាំងអស់ហ្នឹងអញ្ចឹងយើងពុទ្ធជនដែលអត់ទាន់មានលះកិលេសទាំងអស់ហ្នឹងគឺយើងនៅមានធ្វើតែប្រសិនបើយើងដឹងអញ្ចឹងហើយយើងវាចាយើងតាំងចិត្តថាមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយកុហកប៉ុណ្ណឹងឈ្មោះថាមានវិន័យដែលជាកុហកហើយគេហៅថារិយវិន័យឬក៏កហិវិន័យហើយណាជាវិន័យរបស់ក្រហមហើយបងហើយទី2គឺមិនធ្វើបាបកម្មមិនធ្វើបាបកម្មព្រោះហេតុ4យ៉ាងនឹងបានន័យថាមិនធ្វើបាបណាដល់លាមុបងព្រោះហេតុ4យ៉ាងគឺមិនលុះនៅក្នុងអកតិ4យ៉ាងណាមិនលុះនៅក្នុងការស្រឡាញ់ការស្អប់ការល្ងងហើយនឹងខ្លាចណាពេលខ្លះយើងធ្វើបាបព្រោះស្រឡាញ់ឧទាហរណ៍ថាយើងមានរបស់មួយណារបស់នឹងត្រូវឲ្យដល់មនុស្សណាម្នាក់អញ្ចឹងទៅអញ្ចឹងពេលដែលយើងឧទាហរណ៍ថាគេឲ្យរបស់មក5គេឲ្យចែកគ្នាប្រមាណចែកគ្នា4នាក់អញ្ចឹងណាចែកគ្នា4នាក់តែរបស់នឹង5ណាអញ្ចឹងយើងក៏ចែកម្នាក់មួយអញ្ចឹងទៅស្រាប់តែយើងមានស្រឡាញ់ចូលចិត្តនេះខ្លាំងជាងគេយើងឲ្យអ្នកនឹង2អីចឹងទៅឬក៏ថាព្រោះសេចក្តីស្រឡាញ់អ្នកនឹងខុសហើយណាប៉ុន្តែយើងស្រឡាញ់អ្នកនឹងយើងអត់បន្ទោសអត់ថាឲ្យអ្នកនឹងទេណាតែគាត់ខុសហើយគាត់លួចទ្រព្យគេគាត់អីចឹងតែយើងអត់បន្ទោសយើងអត់ដាក់ទោសគាត់ទេព្រោះហេតុអីព្រោះយើងស្រឡាញ់គាត់ចឹងទៅអញ្ចឹងយើងធ្វើបាបលំអៀងព្រោះយើងស្រឡាញ់ទៅលើបុគ្គលហ្នឹងណាហើយលំអៀងព្រោះស្អប់យ៉ាងម៉េចហ្នឹងហើយតាមការពិតគាត់អត់ខុសទេណាប៉ុន្តែស្អប់គាត់អញ្ចឹងទៅក៏ដាក់ទោសទៅលើគាត់ឬក៏មិនអោយអីទៅគាត់ហូបទាំងដែលគាត់ត្រូវបានហូបអីចឹងទៅណាឬបើមិនចឹងទេដោយសារនៅក្នុងពេលក្តីក្តាំអីចឹង
ដល់ស្អប់គាត់ផងក៏ចោទក៏ដាក់កំហុសទៅលើតែគាត់ចឹងទៅមិនពេញចិត្តគាត់ហ្នឹងហើយលំអៀងព្រោះល្ងងណាល្ងងយើងអត់ដឹងអីណាកាត់ក្តីវិនិច្ឆ័យអីជាដើមហ្នឹងក៏ការធ្វើទៅដោយខ្លួនឯងល្ងងមិនឆ្លាតអញ្ចឹងក៏ធ្វើនៅអន្តរាយផ្សេងទៅហើយលំអៀងព្រោះខ្លាចអ្នកដែលអ្នកនឹងបើយើងមិនអោយទេគឺគេនឹងធ្វើបាបយើងអីចឹងទៅទាំងដែលដឹងថាគេនឹងខុសហើយក៏យើងត្រូវតែកាន់ជើងគេដែរព្រោះខ្លាចគេធ្វើបាបយើងចឹងទៅហើយមិនសែបនៅអបាយមុខពាក្យថាអបាយៈហ្នឹងគឺប្រែថាអឺសេចក្តីវិនិច្ឆ័យមុខៈហ្នឹងគឺប្រធានគឺមិនសែបគប់នៅប្រធានឬក៏ហេតុដែលនាំឲ្យវិនិច្ឆ័យបានតែធ្វើអា6យ៉ាងគឺជាហេតុនាំឲ្យវិនិច្ឆ័យមកបើយើងចង់វិនិច្ឆ័យក៏ធ្វើទៅប៉ុន្តែព្រះអង្គហាមគឺដោយសារកុហកទាំងឡាយពេលដែលវាចាក់6យ៉ាងហ្នឹងគឺអត់វិនិច្ឆ័យទេអត់វិនិច្ឆ័យហ្នឹងគឺស្អីខ្លះគឺទី1អឺគឺមិនផឹកទឹកស្រវឹងអាហ្នឹងអត់វិនិច្ឆ័យបើផឹកវិនិច្ឆ័យអាហ្នឹងជាហេតុនាំឲ្យកើតវិនិច្ឆ័យគេហៅថាជាប្រធាននៃសេចក្តីវិនិច្ឆ័យតែម្ដងហើយទី2គឺមិនដើរយប់រលប់ខុសកាលទេពេលវេលាដែលត្រូវដើរអីហ្នឹងមានពេលមានវេលាអញ្ចឹងប៉ុន្តែយើងដើរខុសកាលអត់គ្រួសារត្រូវការយើងនៅមើលការខុសត្រូវគ្រួសារដល់ពេលយើងដើរទាំងយប់រលប់មិនមានតែយើងណានៅផ្ទះអញ្ចឹងទៅគឺជាការដែលមិនគ្រប់គ្រងគ្រួសារផងហើយដល់ពេលយើងដើរទៅខាងក្រៅអាចអ្នកខ្លះមិនស្រឡាញ់មិនពេញចិត្តយើងគេអាចធ្វើបាបយើងឈ្មោះថាមិនគ្រប់គ្រងខ្លួនឯងមិនគ្រប់គ្រងអ្នកដទៃផងកូនប្រពន្ធទ្រព្យសម្បត្តិអីទាំងអស់នឹងឯងដែលនៅក្រោមការគ្រប់គ្រងរបស់យើងទី3គឺដើរមើលមហោស្រពហួសកាលហួសវេលាទី4គឺលេងល្បែងណាបៀប៉ោងស្អីលេងស្អីសពថ្ងៃហ្នឹងកាស៊ីណូអីចឹងទៅហ្នឹងហើយចាក់ឆ្នោតចាក់អីចឹងណាហើយទី5គឺសែបគប់ណាមិនសែបគប់មិត្តអាក្រក់ហើយទី6គឺអឺមិនខ្ជិលច្រអូសប្រសិនបើយើងវាចាក់នៅអបាយមុខទាំង6នេះបានយើងអត់វិនិច្ឆ័យទេនឹងជាវិន័យរបស់កុហកប្រភេទទី3ណាហើយរឿងទោសនៃទឹកស្រវឹងទោសនៃការដើរលេងយប់ទោសនៃការដើរមើលល្បែងទាំង6ទោសនៃការលេងល្បែងភ្នាល់ការសែបគប់មិត្តអាក្រក់ក្នុងហ្នឹងគឺព្រះអង្គសម្ដែងទាំងអស់ក្នុងបេដកលេខ19ហ្នឹងទោសការប្រកបរឿយនៅក្នុងការខ្ជិលច្រអូសអីហ្នឹងគឺព្រះអង្គសម្ដែងហើយការសែបគប់មិត្តនឹងមិត្តណាគួរសែបគប់យ៉ាងម៉េចយ៉ាងម៉ាហ្នឹងគឺព្រះអង្គសម្ដែងនៅនឹងទៀតហើយមិត្តមិនគួរសែបគប់មានលក្ខណៈដូចដេចហ្នឹងព្រះអង្គសម្ដែងទាំងអស់បន្ទាប់ពីនឹងហើយព្រះអង្គសម្ដែងអំពីអឺសម្ដែងអំពីការប្រើប្រាស់ទ្រព្យទៀតណាទ្រព្យបានមកហើយត្រូវប្រើប្រាស់ដូចម្ដេចណាព្រះអង្គឲ្យចែកទ្រព្យនឹងជា4ទី1គឺសម្រាប់ចិញ្ចឹមជីវិតណាអាហារហូបចុកប្រចាំថ្ងៃអញ្ចឹងទៅចំណាយរាល់ថ្ងៃនឹងហើយយកទ្រព្យនឹងមកបែងជា4ចំណែកទៅគឺចំណែកទី1គឺសម្រាប់អាហារហូបចុកត្រូវចាំបាច់ប្រើប្រាស់រាល់ថ្ងៃណាហើយទី2និងទី3ហ្នឹងគឺ2ចំណែកហ្នឹងគឺសម្រាប់ប្រកបនៅមុខចំនួនណាសម្រាប់បង្កើតនៅចំណូលបន្ថែមទៀតទៅហើយមួយចំណែកទៀតនោះគឺចំណែកទី4ហ្នឹងគឺសម្រាប់ការពារអន្តរាយដែលយើងមើលមិនឃើញណាផ្សេងអញ្ចឹងទៅអន្សំប្រាក់អន្សំណាដើម្បីការពារអន្តរាយណានឹងកើតឡើងដល់យើងនឹងគឺជាសិតតែជាវិន័យរបស់កុហកហើយអត្តកថាលោកពោលថាឲ្យដកមួយចំណែកមកបង្កើតចំណែកមួយទៀតណាដើម្បីធ្វើទានដើម្បីធ្វើនៅកុសលផ្សេងឬក៏ទូនីតិរបស់ភរិយានោះលោកថាទុកដាក់ទ្រព្យរបស់ស្វាមីនោះលោកបានពោលទៀតថាគឺពេលថ្ងៃអបោសុតហ្នឹងទ្រព្យដែលគាត់ទុកដាក់ហ្នឹងមិនមែនយកមកបែងតែ4ហ្នឹងទេគឺបែងមួយចំណែកទៀតសម្រាប់ពេលដែល
ស្វាមីរបស់យើងថ្ងៃហ្នឹងគាត់អត់ទៅធ្វើការអញ្ចឹងយកអាទ្រព្យទាំងអស់ហ្នឹងមកទិញម្ហូបអាហារអីសម្រាប់ថ្ងៃឧបោសថអីចឹងតែសម័យមុនគឺគេថ្ងៃឧបោសថគេសម្រាកអញ្ចឹងណាមកដល់យើងសប្តាហ៍ថ្ងៃនេះគឺយកថាសៅរ៍អាទិត្យជាថ្ងៃសម្រាកអញ្ចឹងទៅតែសម័យមុនគឺថ្ងៃសិលដូចថ្ងៃហ្នឹងអញ្ចឹងជាថ្ងៃសម្រាកហើយយើងតើចាំទៅចាំថ្ងៃសៅរ៍អាទិត្យថ្ងៃសិលហ្នឹងទៅយើងសម្រាកអញ្ចឹងទៅអញ្ចឹងចែកទ្រព្យជា5ចំណែកនេះជាវិន័យរបស់កុហកដែរតែកុហកក៏បីធ្វើពេលដែលធ្វើឲ្យលោកពូថាគឺមានតែសេចក្តីសុខតែម្យ៉ាងគឺអត់មានទុក្ខទេហ្នឹងបន្ទាប់មកព្រះអង្គសម្ដែងអំពីទិសទាំង6ទិសខាងកើតខាងត្បូងខាងលិចខាងជើងខាងក្រោមខាងលើទិសខាងកើតគឺជាតំណាងឲ្យរបស់ទាំងអស់ពេលដែលកើតឡើងដំបូងសំបីតការងាររបស់មនុស្សទាំងឡាយពេលដែលកំណត់ដល់ទិសខាងកើតគឺព្រះអាទិត្យព្រះច័ន្ទអីចឹងទៅគឺព្រះអាទិត្យរះឡើងគឺធ្វើឲ្យមនុស្សនឹងចាប់ដើមអ្វីទាំងអស់យ៉ាងណាមិញជីវិតរបស់កូនទាំងអស់គ្នាគឺទុកមេដាបេដាជាទិសខាងកើតព្រោះបើអត់មានមេដាបេដាទេកូនក៏អត់មានអីដែរក៏អត់មានថ្ងៃនេះដែរយើងទាំងអស់គ្នាស្រេចអាស្រ័យមេដាបេដាអញ្ចឹងគឺព្រះអង្គឲ្យយើងនឹងឯងត្រូវដឹងទូនីតិជាកូនហ្នឹងត្រូវធ្វើយ៉ាងម៉េចចំពោះម្ដាយឪពុកហើយម្ដាយឪពុកពេលដែលគេធ្វើដាក់ខ្លួនឯងចឹងហើយត្រូវធ្វើយ៉ាងម៉េចចំពោះកូនវិញអញ្ចឹងនិយាយចំថារបស់ក្នុងលោកនេះគឺសុទ្ធតែមានការទទួលខុសត្រូវទាំងអស់មិនមែនតែរឿងម្ដាយឪពុកទេសំបីតែផ្ទះសម្បែងសំបីតែឡានម៉ូតូក៏ដោយដែលយើងកំពុងប្រើប្រាស់សពថ្ងៃហ្នឹងគឺយើងត្រូវទៅទទួលខុសត្រូវវាយកមកអត់ថែអត់បានទេយកមកមិនរសាខ្លាចគេលួចយកមកបើខ្ជះខ្ជាយខូចយកមកអត់ចាក់សាំងអត់បានខូចអត់យកទៅធ្វើអត់បានណាវាសុទ្ធតែជាការដែលត្រូវទទួលខុសត្រូវទាំងអស់ក្នុងលោកនេះប៉ុណ្ណាឲ្យតែមានរបស់អ្វីហ្នឹងគឺត្រូវទៅទទួលខុសត្រូវយ៉ាងណាមិញម្ដាយឪពុកតែប្រៀបដូចជាទិសខាងកើតព្រោះជាការដែលបង្កើតនៅអ្វីសម្រាប់កូនទាំងអស់ព្រោះកូនដែលមានក្នុងថ្ងៃនេះញាតិញោមមើលសម្រាប់ខ្លួនយើងបើអត់មានគាត់ទេយើងអត់មានថ្ងៃនេះណាអញ្ចឹងដូចជាព្រះអាទិត្យអញ្ចឹងគឺជាតំណាងជាទិសខាងកើតព្រោះពេលដែលរះឡើងគឺធ្វើឲ្យមួយថ្ងៃនោះចាប់ផ្ដើមពីពេលដែលព្រះអាទិត្យហ្នឹងបើអត់មានព្រះអាទិត្យទេគឺយើងនៅដេកយប់នឹងរហូតមិនធ្វើអីទេបងណាឥឡូវកាលឥឡូវនេះគឺគេមានអគ្គិសនីមានអីអញ្ចឹងអាចធ្វើការយប់បានបើពីមុនអត់មានភ្លើងអត់មានអគ្គិសនីទាំងអស់ហ្នឹងទេអញ្ចឹងពេលយប់គឺជាពេលសម្រាកពេលថ្ងៃគឺជាពេលធ្វើការងារអញ្ចឹងត្រង់ដែលកូនត្រូវធ្វើយ៉ាងម៉េចចំពោះឪពុកម្ដាយហើយឪពុកម្ដាយធ្វើយ៉ាងម៉េចចំពោះកូនអានឹងគេហៅថាជាវិន័យរបស់កុហកប៉ុណ្ណាហើយទិសខាងត្បូងគឺគ្រូបាអាចារ្យណាធម្មតាយើងទាំងអស់គ្នាមិនអាចពឹងតែមេដាបេដាតែម្យ៉ាងបានទេព្រោះគាត់មានជំនាញមិនបានទូទៅច្រើនទៅតាមជាស្រ័យរបស់យើងតែទៅដល់សាលាពឹបគឺយើងមានរៀនមូលដ្ឋានគ្រឹះហើយបានទៅរៀនជំនាញអញ្ចឹងគឺត្រូវអាស្រ័យទាំងអស់ហ្នឹងទើបយើងបង្កើតនៅអាជីពសម្រាប់ខ្លួនយើងបានណាអញ្ចឹងគ្រូបង្រៀននឹងឯងគឺជាទិសខាងត្បូងណាព្រោះលោកបានឲ្យនៅការបិទបាំងនឹងគឺការមិនចេះមិនដឹងហ្នឹងគឺឲ្យចេះដឹងឲ្យកូននឹងមានឲ្យយើងនឹងមានការចេះដឹងគឺដោយសារគាត់អញ្ចឹងយើងត្រូវធ្វើទូនាទីយ៉ាងម៉េចចំពោះគាត់ហើយគាត់វិញមានកូនសិស្សហើយក៏ត្រូវតែមានទូនាទីចំពោះកូនសិស្សត្រូវបង្រៀនត្រូវបង្ហាត់ត្រូវបញ្យល់ត្រូវណែនាំយ៉ាងណាហ្នឹងគឺជាទូនាទីណាអញ្ចឹងជាគ្រូនឹងគឺត្រូវតែមាននៅវិន័យគឺការត្រូវមានទូនាទីចំពោះកូនដែរក្នុងនឹងគឺមានសម្ដែងទាំងអស់អាត្មាគាត់និយាយគោលប៉ុណ្ណានឹងហើយទិសខាងលិចគឺភរិយាស្វាមីឬក៏ស្វាមីត្រូវធ្វើចំពោះភរិយាដូចម្ដេចភរិយាត្រូវធ្វើចំពោះស្វាមីដូចម្ដេចតែខុសអំពីទូនីតិហ្នឹងគឺដូចជាផ្ទះមួយដែលអត់មានជាងខាងលិចចឹងប៉ុណ្ណាណាគឺសត្រូវចង់ចូលមកលួចអីក៏បានដែរនិយាយចំទិសទាំង6ហ្នឹងអត់ណាមួយអត់បានទេដូចផ្ទះមួយដែលអត់មានសោអញ្ចឹងប៉ុណ្ណាពេលខ្លះមានជាងខាងកើត
តែអត់អញ្ចឹងខាងលិចក៏នៅតែការពារផ្ទះនឹងអត់បានដូចគ្នាដែរបងណាហើយទិសខាងជើងហ្នឹងគឺអឺមិត្តភ័ក្តិណាមិត្តភ័ក្តិរបស់យើងឬក៏ការខ្សែគប់អ្នកតូចអ្នកធំទាំងអស់មិត្តភ័ក្តិតូចធំអីហ្នឹងគឺត្រូវតែមានដែរព្រោះជាគ្រឿងការពារមួយដូចគ្នាអត់បានទេយើងនៅក្នុងសង្គមត្រូវពឹងគេគេពឹងយើងយើងពឹងគេអញ្ចឹងណានឹងជារឿងធម្មតាបងនឹងទិសខាងជើងណាឯទិសខាងក្រោមគឺយើងក៏មានអ្នកដែលត្រូវមកបម្រើដែរជាសកម្មករដូចសពថ្ងៃគឺកម្មករគាត់មកជូតសម្អាតផ្ទះក្តីគាត់ទៅធ្វើការកន្លែងផ្សេងផ្សេងតាមក្រុមហ៊ុនក្តីយើងត្រូវធ្វើតួនាទីយ៉ាងម៉េចចំពោះគាត់ធ្វើយ៉ាងម៉េចចំពោះយើងអ្នកណាធ្វើខុសនៅនឹងឯងគឺជាអ្នកដែលមានទោសនោះមិនមែនគិតទៅថាយើងឲ្យប្រាក់ខែគេហើយក៏ចប់មិនមែនទេតួនាទីមិនមែនតែប៉ុណ្្នឹងហើយគេនឹងខ្ញុំធ្វើការប៉ុណ្្នឹងហើយក៏ចប់អត់ទេសិតតែមានតួនាទីបន្ថែមទៀតនឹងហើយទីបញ្ចប់បន្ទាប់ពីតួនាទីនឹងហើយមានមួយទៀតគឺសង្ឃៈវត្ថុអាត្មាបានផ្ញើទៅដែរបេដកលេខ40ប្រហែល43ប៉ុណ្ណានិយាយពីរឿងសង្ឃៈវត្ថុ4យ៉ាងហ្នឹងបងនឹងក៏ជាតួនាទីរបស់កុហកដែរសង្ឃៈវត្ថុទាំង4យ៉ាងហ្នឹងណាបងណាគឺមានការឲ្យទានអីជាដើមហ្នឹងជាតួនាទីរបស់កុហកដែលត្រូវធ្វើអញ្ចឹងតួនាទីសង្ឃៈវត្ថុដូចសពថ្ងៃអញ្ចឹងយើងបានធ្វើពេលដែលយើងអាចមានសមត្ថភាពតិចតួចក្តីអីយ៉ាងណាក្តីគឺមានទាន1ពេយវច្ចៈបយវច្ចៈ2អដ្ឋចរិយា3ហើយសមាណត្តតាសង្ឃៈវត្ថុប្រែថាវត្ថុដែលយើងក៏បីធ្វើនៅការសង្គ្រោះគឺសំដៅដល់របស់របរផ្សេងដែលមានចេតនានៅខាងក្នុងហ្នឹងឃើញថាគេត្រូវការសង្គ្រោះអំពីយើងក៏ជួយគេទៅដូចជាការឲ្យទានអញ្ចឹងណាបងណាហ្នឹងគឺបានន័យថាពេលហ្នឹងគឺគេត្រូវការគេចាំបាច់របស់ហ្នឹងប្រសិនបើគេអត់ត្រូវការគេអត់ចាំបាច់ទេគេមិនហៅថាសង្ឃៈវត្ថុទេព្រោះមិនដឹងឲ្យរបស់អ្វីដល់អ្នកដែលអត់ត្រូវការអញ្ចឹងពេលហ្នឹងគឺគេត្រូវការរបស់ហ្នឹងណាដូចសពថ្ងៃវាចាំបាច់ខ្លាំងឧទាហរណ៍ថានៅប្រទេសភូមាអីចឹងប៉ុណ្ណាគាត់កំពុងតែជួបនៅវិបត្តិណាទុរភិក្សផ្សេងហើយនឹងសង្គ្រាមចម្បាំងរាំងជួរអញ្ចឹងគាត់អត់មានអាហារអត់មានទីស្នាក់អាស្រ័យហើយគាត់ត្រូវរំជួយផែនដីអញ្ចឹងទៅគឺគ្មានទាំងអាហារហូបចុកគ្មានថ្នាំដង្កូវគ្មានទីស្នាក់អាស្រ័យអីអញ្ចឹងអាហ្នឹងពេលដែលយើងទៅជួយគឺបានន័យថាគាត់កំពុងតែត្រូវការរបស់ហ្នឹងហើយមួយទៀតអត់ទេគឺគាត់អត់ត្រូវការរបស់អញ្ចឹងទេគឺគាត់មានគ្រប់ហើយប៉ុន្តែគាត់ត្រូវការពាក្យល្អពាក្យលើកទឹកចិត្តណាពាក្យដែលស្ដាប់ទៅហើយនឹងឯងសប្បាយចិត្តពាក្យដែលមនុស្សកំពុងតែបាក់ទឹកចិត្តហ្នឹងគាត់បានលឺហើយមានកម្លាំងចិត្តមកវិញអានឹងគេហៅថាពាក្យវាចាគឺសម្ដីដែលពីរោះស្ដាប់ហើយនឹងគឺមិនធ្វើឲ្យកើតទុកទេតែបែរជាឲ្យមានកម្លាំងចិត្តវិញអញ្ចឹងក៏អត់ត្រូវការទៀនទេអ្នកទាំងអស់ហ្នឹងព្រោះហេតុអីព្រោះគាត់មានហើយប៉ុន្តែគាត់ខ្វះគឺក៏អត់សប្បាយចិត្តខ្វះនៅពាក្យដែលគេនិយាយរកដោយពាក្យពីរោះកក់ក្ដៅអីចឹងទៅណាអាហ្នឹងគឺគាត់ដូចជាអ្នកដែលខ្វះខាតផ្នែកអាហារហូបចុកផ្ទះសម្បែងជាដើមតែគ្រាន់តែជាការខ្វះបែបផ្លូវចិត្តវាមិនមែនខ្វះផ្លូវកាយអានេះខ្វះបែបផ្លូវចិត្តអញ្ចឹងគឺឃើញដល់ការខ្វះហ្នឹងយើងបានឲ្យគាត់នឹងឯងបានគ្រប់គ្រាន់មកវិញអានឹងឯងគេហៅថាសង្ឃៈវត្ថុហើយណាតែបើគាត់មានអស់ហើយកន្លែងហ្នឹងក៏អត់ត្រូវការពាក្យសម្ដីអីផ្អែមល្ហែមអីមកអីទាំងអស់ហ្នឹងទេហើយយើងបែរជាឲ្យគាត់នឹងឈ្មោះសង្ឃៈឯងថាអត់ទេព្រោះហេតុអីព្រោះគាត់អត់ខ្វះទេអញ្ចឹងយើងឲ្យរបស់តែគេអត់ខ្វះនៅស្រួលហ្នឹងត្រូវមាត់ផុនគេទៀតព្រោះគេអត់ចូលចិត្តរបស់ហ្នឹងផងហ្នឹងអញ្ចឹងយើងមើលដែរមិនមែនចេះតែព្រោះគ្រប់តែគ្នានៅខ្លះអត់ត្រូវការទេថាយើងចេះចោះទៀតប៉ុណ្ណាហើយទី3ហ្នឹងគឺអដ្ឋចរិយាគឺប្រព្រឹត្តខ្លួនដើម្បីជាប្រយោជន៍ដល់អ្នកហ្នឹងអញ្ចឹងមានមនុស្សខ្លះគឺគាត់
អត់ត្រូវការទានការសង្គ្រោះទានឲ្យរបស់របរទេហើយក៏មិនត្រូវការនិយាយពីរោះពិសាអីជាមួយគាត់ដែរប៉ុន្តែគាត់កំពុងតែខ្វះខាតនៅសេចក្តីសុខដែលជាផ្នែកម្យ៉ាងនៅតាមផ្លូវចិត្តគឺគាត់អត់ដឹងថាត្រូវធ្វើល្អយ៉ាងម៉េចត្រូវធ្វើទានយ៉ាងម៉េចត្រូវរក្សាសិលយ៉ាងម៉េចតើនរណាអាចប្រាប់អំពីប្រយោជន៍ក្នុងបច្ចុប្បន្ននេះនិងប្រយោជន៍បរិលោកឲ្យគាត់ដឹងបានហើយថែមទាំងអ្នកខ្លះក៏អត់ដឹងថាតើគាត់ត្រូវចេះដឹងអំពីប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរិលោកត្រូវធ្វើទានត្រូវរក្សាសិលត្រូវស្ដាប់ធម៌ត្រូវបដិបត្តិយ៉ាងម៉េចហ្នឹងគឺគាត់អត់ដឹងទេហ្នឹងអញ្ចឹងពេលដែលយើងប្រាប់អំពីហេតុដែលនាំឲ្យបានសេចក្តីសុខក្នុងពេលបច្ចុប្បន្ននឹងទៅបរិលោកហ្នឹងគេហៅថាអដ្ឋចរិយាគឺប្រព្រឹត្តខ្លួនយើងហ្នឹងដើម្បីឲ្យគេហ្នឹងបាននៅប្រយោជន៍ដោយសារបានណែនាំអីជាដើមអញ្ចឹងទៅឬក៏ប្រាប់ពីវិធីរកស៊ីអ្នកឯងរកស៊ីចេះទៅអ្នកឯងនឹងបានទ្រព្យសម្បត្តិចេះអ្នកឯងរៀនចំណេះវិជ្ជានេះទៅអ្នកឯងនឹងអាចធ្វើការងារនេះបានអ្នកឯងរៀនធម៌នេះទៅអ្នកឯងនឹងរក្សាសេចក្តីល្អចេះបានហើយអាហ្នឹងគេហៅថាអដ្ឋចរិយាគឺយើងនឹងចង់ឲ្យគេនឹងឯងបានប្រយោជន៍ចង់ឲ្យគេនឹងឯងបានសេចក្តីសុខទៅតាមអ្វីដែលយើងឃើញថានៅនឹងធ្វើទៅគឺបានសេចក្តីសុខអាហ្នឹងគេហៅថាប្រព្រឹត្តខ្លួនឯងហ្នឹងឲ្យជាប្រយោជន៍ដល់អ្នកដទៃហើយទី4នោះគឺសមាណត្តតាអ្នកខ្លះទៀតអត់ត្រូវការ3យ៉ាងខាងដើមនឹងទេបាទណាប៉ុន្តែត្រូវការភាពស្និទ្ធស្នាលភាពរាក់ទាក់មានអ្វីគេហៅរួមសុខរួមទុក្ខហ្នឹងហើយដូចចូលឆ្នាំនេះគឺត្រូវការច្រើនណាស់អាត្មាជឿអញ្ចឹងគ្រប់គ្នាឬក៏ថ្ងៃសៅរ៍ថ្ងៃអាទិត្យញាតិញោមត្រូវការច្រើនសមាណត្តតាហ្នឹងបើថាក្រុមគ្រួសារចង់បានប្តីប្រពន្ធកូនជុំគ្នាហូបបាយជុំគ្នាអាហ្នឹងគេហៅសមាណត្តតាហើយគឺរួមសុខរួមទុក្ខគឺពេលហ្នឹងគឺមានសេចក្តីសុខមានលុយមានកាក់អញ្ចឹងទៅក៏ជុំគ្នាអញ្ចឹងទៅហើយបើមានសេចក្តីទុក្ខអីកើតឡើងគឺចង់បានមនុស្សដែលយល់ចិត្តនឹងឯងនៅក្បែរហ្នឹងហើយក៏រៀបរាប់មែនតើទៅគឺមិនបាច់ចាំធ្វើអីឲ្យតែមកអង្គុយស្ដាប់បានណាហើយពេលខ្លះទៅគឺបែកគ្នាយូរហើយចង់មកដេកចង់មកហូបចង់ដើរលេងចង់អីជាមួយគ្នាអញ្ចឹងព្រោះភាពស្និទ្ធស្នាលអានេះគឺជារសជាតិមួយដែលអាហារធម្មតាអត់អាចមានរសជាតិស្មើនឹងមនុស្សដែលស្និទ្ធស្នាលគ្នាបានជុំគ្នានឹងទេហើយដូចចូលឆ្នាំអញ្ចឹងទៅលេងឪពុកលេងម្ដាយហើយគាត់ក៏មិនចង់បានអីច្រើនពីយើងដែរមែនទែនទៅរបស់នឹងមិនមានតម្លៃយ៉ាងណាទេប៉ុន្តែដោយភាពដែលថាឪពុកនឹងចង់ជួបកូនចង់អីមានភាពស្និទ្ធស្នាលជាកូនជាម្ដាយជាឪពុកអញ្ចឹងក៏លក្ខណៈអញ្ចឹងឯងសមានតតាហ្នឹងអញ្ចឹងយើងក៏មានមិនមែនចំពោះតែម្ដាយឪពុកចំពោះបងប្អូនចំពោះពូមីងចំពោះតាយាយអីចឹងនឹងគឺជាសមានតតាគឺយើងរួមសុខរួមទុក្ខឬក៏ប្រព្រឹត្តខ្លួននឹងឲ្យស្មើមិនប្រកាន់ខ្លួនទេហើយក៏ផ្ដល់នៅភាពកក់ក្ដៅភាពស្និទ្ធស្នាលដល់អ្នកទាំងអស់ហ្នឹងធម៌ទាំងអស់នឹងឯងគេហៅថាគិហិវិន័យប៉ុណ្ណាហ្នឹងប្រសិនបើញាតិញោមបានធ្វើហើយនោះញាតិញោមឈ្មោះថាមានកុហកមានវិន័យហើយនេះជាវិន័យមួយដែលព្រះអង្គបានសម្ដែងគឺជាហេតុដែលធ្វើឲ្យយើងបានសេចក្តីសុខទាំងបច្ចុប្បន្ននិងទៅបរិលោកតែម្ដងប៉ុណ្ណាហើយមួយទៀតនៅក្នុងវិនិយោសុសក្ខេតោនៅក្នុងមង្គលសូត្រព្រះអង្គសម្ដែងថាវិនិយោសុសក្ខេតោវិន័យដែលបុគ្គលសិក្សាល្អហើយតើវិន័យដូចម្ដេចដែលឈ្មោះថាសិក្សាល្អហើយវិន័យរបស់អ្នកបួសញាតិញោមដឹងហើយប៉ុណ្ណាគឺរារាំងមិនឲ្យយើងធ្លាក់អបាយភូមិនឹងឯងជាតួវិន័យហើយយើងទាំងអស់គ្នាគ្មាននរណាចង់បានសេចក្តីទុក្ខទេបងវិន័យមួយទៀតនោះគឺវិនិយោសុសក្ខេតោព្រះអង្គសម្ដែងថាវិន័យដែលបុគ្គលសិក្សាល្អហើយគឺរារាំងមិនឲ្យបុគ្គលនឹងធ្លាក់នរកប៉ុណ្ណាហើយបុគ្គលនឹងបានទៅកាន់សុគតិហើយក៏ឲ្យបុគ្គលនឹងបានដាក់ផុតព្រះនិព្វានផងដែរតើវិន័យដែលបុគ្គលសិក្សាល្អអ្វីខ្លះសម្រាប់អ្នកបួសគឺសិលរបស់លោកចឹងប៉ុណ្ណាយល់អំពីវិធីរក្សាកាយវាចាចិត្តរបស់លោកទៅឯកុហកយើងនឹងគឺស
សម្ដៅដល់កម្មបត្តិទាំង10ប៉ុណ្ណាកុសលកម្មបត្តិ10បើយើងរក្សាកុសលកម្មបត្តិទាំង10បាននឹងឈ្មោះថាវិន័យដែលបុគ្គលសិក្សាល្អហើយគឺកាយកម្ម3វិច័យកម្ម4មនោកម្ម3បាទតែដោយសារពេលវេលាមានតិចអញ្ចឹងអាត្មាអត់បានអធិប្បាយទាំងអស់ទេគ្រាន់តែសរុបមកវិញគឺវិន័យរបស់កុហកមាន2យ៉ាងណាគឺវិន័យក្នុងសង្គាលកៈសូត្រដោយរៀបរាប់មកមិញនឹងផងហើយនឹងកម្មបត្តិប៉ុណ្ណានឹងកម្មបត្តិទាំង10នេះផងបើនរណារក្សានៅកម្មបត្តិ10នេះបានហើយនឹងរក្សានៅក្នុងតួនាទីដែលជាម្ដាយជាឪពុកជាកូនជាគ្រូជាសិស្សជាប្រពន្ធជាប្តីជាមិត្តភក្តិជាសម្លាញ់ជាកម្មករគេជាចៅហ្វាយគេនៅមួយទៀតទៅខាងលើប៉ុណ្ណាគឺចំពោះអ្នកបួសណាត្រូវធ្វើយ៉ាងម៉េចចំពោះអ្នកបួសហើយអ្នកបួសត្រូវធ្វើយ៉ាងម៉េចចំពោះអឺពុទ្ធបរិស័ទទាំងឡាយហ្នឹងបើធ្វើបំពេញតួនាទីរៀងៗខ្លួននឹងបានត្រឹមត្រូវហើយឈ្មោះថាជាវិន័យប៉ុណ្ណាជាវិន័យអញ្ចឹងវិន័យដែលបុគ្គលរក្សាល្អហើយទី1គឺធ្វើឲ្យយើងបានប្រយោជន៍សេចក្តីសុខបច្ចុប្បន្នផងទី2ធ្វើឲ្យយើងបានសេចក្តីសុខទៅបរលោកផងហើយជាការដែលបិទបាំងមិនឲ្យយើងធ្លាក់ទៅក្នុងកន្លែងដែលយើងមិនចង់ទៅគឺអបាយភូមិផងថែមទាំងមិនឲ្យមានពាក្យឬក៏មិនមានរឿងហេតុដែលនាំឲ្យយើងមានសេចក្តីទុក្ខនៅក្នុងបច្ចុប្បន្ននេះផងនឹងវិន័យគឺមានផលប្រយោជន៍ច្រើនណាស់ដែលយើងចង់បាននរណាក៏ចង់បានដែរសេចក្តីសុខក្នុងបច្ចុប្បន្នក្នុងបរិលោកហើយសេចក្តីសុខដែលមិនត្រូវធ្លាក់ទៅក្នុងអបាយភូមិនោះប៉ុន្តែហេតុដែលត្រូវធ្វើយ៉ាងម៉េចឲ្យការពាររារាំងនៅសេចក្តីទុក្ខទាំងអស់នឹងបានគឺយើងត្រូវតែមានវិន័យនឹងទើបយើងនឹងបានសេចក្តីសុខទាំងបច្ចុប្បន្ននិងទៅបរិលោកបើអញ្ចឹងសម្រាប់ថ្ងៃនេះតាមពេលវេលាប្រហែលប៉ុណ្ណឹងប៉ុណ្ណាចម្រើនពរញាតិញោមក៏ដូចជាធម្មនាការសម្រាប់ឆ្នាំថ្មីរបស់ញាតិញោមហើយឲ្យរក្សាវិន័យញាតិញោមនឹងផ្លាស់ប្ដូរពេលដែលញោមរក្សាកាយវាចាចិត្តនៅក្នុងកុសលរឿយមួយឆ្នាំកន្លងទៅទៀតញោមអត់ក្តៅក្រហាយទេព្រោះសេចក្តីល្អនឹងបានចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃបាបនឹងក៏ចេះតែថយចុះចំណេះវិជ្ជារបស់យើងចេះតែច្រើនឡើងនោះសេចក្តីសុខរបស់យើងនឹងមានដល់យើងជាពិតប្រាកដប៉ុណ្ណាសូមអនុមោទនាផងសាធុពុទ្ធេយោកាលិតោតោសោពុទ្ធោកមេតុតាំងមេមេងធម្មេយោកាលិតោតោសោធម្មោកមេតុតាំងមេមេងសង្ឃេយោកាលិតោតោសោសង្ឃោកមេតុតាំងមេមេងអ៊ីទាំងមេបញ្ញងអសវកយាវហੰហោតោអ៊ីទាំងមេបញ្ញងនិព្វានសបច្ចយោហោតោមៈបញ្ញភិកាំងសម្បសត្តានំភិជាមីទេសពេមេសមੰបញ្ញភិកាំងលភន្តោសាធុសូមអរគុណព្រះអង្គគ្រូម្ចាស់ទានបាទចម្រើនពរប៉ុណ្ណាចម្រើនពរលាញាតិញោមទាំងអស់គ្នាសូមឲ្យឆ្នាំថ្មីទេវតាគឺសេចក្តីល្អក្នុងខ្លួនផងទេវតាខាងក្រៅផងទេវតាគឺមនុស្សទាំងឡាយដែលមានសេចក្តីល្អផងនឹងការងារទាំងឡាយដែលយើងធ្វើទាំងពេញចិត្តហើយប្រកបដោយប្រយោជន៍ផងជួយបីបាច់ថែរក្សាយើងទាំងអស់គ្នាបានសេចក្តីសុខពេញមួយឆ្នាំហើយនឹងឆ្នាំរហូតតទៅប៉ុណ្ណាសូមអនុមោទនាបងសាធុទេអញ្ចឹងចម្រើនពរញាតិញោមប៉ុណ្ណឹងប៉ុណ្ណា